ដីក្រោមមេឃនេះគ្មានណាស្រឡាញ់យើងជាងម៉ែឪយើងទេ គ្មានព្រះណាស្រឡាញ់ជាងម៉ែឪទេ មិនដែលឃើញព្រះណាមរសាទេ ទេវតាឃើញតែម៉ែឪនឹងហើយ ក៏ស្រឡាញ់យើង រសាយើងហ្នឹង។ ពីដល់ទីពីនឹងទៅទៀត កូនកូនអត់បានដឹងថាម៉ែឪស្រឡាញ់ខ្លួន រោគការគណនាត្រារាប់ប្រមាណទេ អត់បានទទួលដឹង ដឹងតែខ្លួនឯងស្រឡាញ់គូសង្សារស្នេហាខ្លួនឯង ស្រឡាញ់ណែ អូយថាតស៊ូងាប់រងគ្នាហើយ យ៉ាថាតស៊ូងាប់រស់ សថាសង្សារប្តីប្រពន្ធស្រឡាញ់គ្នា អត់ថាដឹងថាម៉ែឪស្រឡាញ់ខ្លួនជាងខ្លួនឯងស្រឡាញ់ប្តីប្រពន្ធឯង អត់ដឹងទេ។ ម៉ែឪស្រឡាញ់កូនអត់ចេះសាបសូន្យ អត់ចេះអស់ខាស់ទេ នៅពោពេញយ៉ាងឯង។ រីឯប្តីប្រពន្ធសង្សារដែលសម័យខ្លួនទៅ អើយស្រឡាញ់គ្នាតស៊ូបដោផ្ដាច់ងាប់រស់ហើយ។ តែសម្រាប់ទស្សនៈអាត្មាដែលអាត្មាមើលឃើញក្នុងចំណោមគូសង្សារហ្នឹង អាត្មាមិនទាន់ឲ្យតម្លៃថាការស្រឡាញ់នឹងវាមិនប្រែប្រួល អត់មានទេ។